ហើយនេះតដល់មកសบายតែគេមួយនេះប៉ុន្តែរបៀបរៀនមិនមែនប៉ុណ្ណឹងទេអ្នកខ្លះគេថែមមួយទៀត low sin អ្នកនឹងចូលចិត្តគិតចូលចិត្តពិចារណាបាទអានឹងមកដែរទៀតទៅហើយមួយទៀតចូលចិត្តរបៀប spray ស្តៀងនឹងប្រហុសបញ្ញាតែ8ដែរបាទអញ្ចឹងអ្នកខ្លះទីតាមមាន5អ្នកខ្លះកាប់មាន7បាទអ្នកខ្លះហូត14បាទបន្តទូទៅមាននៅក្នុងបាយប្របៃស្រៀងនៅក្នុងបញ្ញាបងយើងចិត្តសម្បវៃសូថាវាមានឆាតបែបចិត្តតើវិធីសាស្ត្របង្រៀនហើយនឹងសម្ភារៈបាក់ខានទៅក្នុងតារាពណ៌របស់ខ្លួនដែរអង្គមាថាយើងសិស្សដែលជួយចិត្តចោលណាគ្រូមិនដែលឲ្យសំដែងទូមិនឲ្យសំជាវមិនមានប្រដាប់លេងច្រើនមកមានតាសួរថាពួកយើងមានចេះបាក់មួយមានប្រទេសចាប់តែមើលគ្រូបណ្ដាលមានជាអូស្ទើអឺក្រុមសាហ្នឹងអត់ដៃគូប្រយ៉ាក្រាមបាក់កែសរសេរអត់មានឆ្នាំហ្នឹងអត់មានតបតែមានជារូបភាពជាពណ៌បាទវីដេអូក៏អត់មានបាទឈប់ទៅថាចេះទៅចូលបាទការពិសោធន៍ជាក់ស្ដែងនឹងក៏អត់មានចិត្តអភូមើលនឹងបាត់ទៀតហ្នឹងចិត្តវាច្រើនអាស្ដាប់តែគ្រូបរិញ្ញាបត្រទូទៅតែហៅថាគ្រូវិជ្ជាជីវៈនឹងឯងគុំទេដោយសារមានតែសកលសិក្សាគោលមួយបាទខ្ជិលតបតែងផ្នែកហើយក្នុងសាលារបស់យើងជំនាញអត់មានស្ពេអញ្ចឹងទេមិនដឹងទេ45 60នាក់ពេញមានតែកន្លែងគ្រូមួយប្រឡោះហើយសិស្សគួយពេញអញ្ចឹងមានពេលឯណាសំដែងគ្រូអត់ចឹងគូខ្ជិលគាត់នឹងវិធីចឹងវាច្រើនគាត់ណាតាអ្នកស្ដាប់ចឹងអាពួកចោលណាពួកមើលនឹងស្ងាត់គោមកព្រោះគឺ day dream ណាបាទមានពលានឹងគ្រូអត់ចេះនិយាយទាំងតោទៀតចឹងមកគូរបៀបបែបនេះវាវាសមហើយសើអត់ចេះបាទចឹងដាក់កផលបាក់លោកទៀមអីចឹងអានេះដោយសារយើងខ្វះនៅតាចូលដល់ពីរបៀបរៀនរបស់សិស្សបាទបានទេបាទចឹងយើងនៅក្នុងឯកសាររបស់យើងគឺយើងមានបាទមានច្រើនទៅក្នុងនោះតំតំទាំងនោះ